បាទត្រៀមស្វាយរៀងទាំងអស់ជាពិសេសប្រងព្រៀងប្រកួតបាទនៅស្រុករមាសហែកបាទគូអន្តរជាតិទី2ត្រូវជាគូទី4តាមលេខរៀងរវាងកម្ពុជាជាមួយនឹងថៃទឹកទី1បាទបងប្អូននៅស្វាយរៀងគ្រប់គ្រងកីឡាករទាំងកីឡាករប្រដាល់ទាំងកីឡាករបាល់ទាត់បាទដែលកំពុងតែមានវិស័យរីចម្រើនយ៉ាងច្រើនបំផុតនៅលើទឹកដីកម្ពុជារបស់យើងនេះហើយវិស័យកីឡានេះគឺថាឈានទៅដល់ឆ្នាំ2023យើងធ្វើជាម្ចាស់ស៊ីហ្គេមបាទផ្ញើទៅដល់បងប្អូនយើងទាំងអស់ដែលនៅរែងស្វាយរៀងជាពិសេសគឺបាននៅស្រុករមាសហែកដែលហៅថាកំពុងតែទទួលនៅការពង្រីកការអភិវឌ្ឍយ៉ាងក៏ត្រឹកក៏ក្រែងនៅលើទឹកដីស្វាយរៀងរបស់យើងនេះអញ្ចឹងបងប្អូននៅរមាសហែកសូមតាមដានទៅណាគាត់ចូលចិត្តណាវិស័យកីឡាបាទគឺតាំងពីបាល់ទាត់បាល់ផ្ទះហើយវិស័យកីឡាក៏កំពុងតែមានវត្តមានយ៉ាងក៏គ្រឹកគ្រែងលើទឹកដីនៃរជ្ជកាលសម័យយើងនេះដែលជាសម័យអាឆាតយ៉ានេះគឺថាសូមគំភ្លេចបាទតាមដានជាមួយកម្មវិធីរបស់យើងបងប្អូនរមាសហែកសូមទទួលយករូបភាពទាំងស្រុងនេះបាទជូនតែម្ដងបាទហើយសូមអរគុណចំណាក់ពង្រឹងមូលដ្ឋានរបស់យើងដែលលោកបានចុះជួបដើម្បីហៅថាធ្វើការអភិវឌ្ឍពង្រីកបន្ថែមសម្រាប់វិស័យអ្វីៗដែលបងប្អូនតាមស្ដីត្រូវការនៅឯរមាសហែកខេត្តស្វាយរៀងរបស់យើងនោះបាទសូមជូនពរគណៈពង្រឹងមូលដ្ឋានសូមឲ្យមានជោគជ័យគ្រប់ពេលវេលាបាទដើម្បីប្រជាពលរដ្ឋយើងរមាសហែកក្នុងខេត្តស្វាយរៀងទាំងមូលជាពិសេសកងយុទ្ធពលខេមរៈភូមិមិនបាទទាំងអស់បាទកំពុងស្នេហាវិស័យកីឡានេះបាទបាទឥឡូវយើងតាមបានទៀតមើលដៃរបស់កីឡាករបាទវីរិយ៍ហ្វាមឈ្មោះរបស់គេវីរិយ៍ហ្វាមអាយ៉ាបាទជើងឆៃដែនស្វាគមន៍មួយសិនបាទទៀតមើលឥឡូវយ៉ាងម៉េចទៀតបាទបាទតាមតែជើងរបស់កីឡាករឆៃដែនដៃរបស់បាវ៉ារីយ៉ាក់ហ្វាមបាទទៀតអាចប់របោតទេអត់ទេអាញាកដាលទុនសុភាជាអ្នកដឹកនាំការប្រកួតបាទទៀតអាយសូមជម្រាបជូនដែរនៅបាទក្នុងខណ្ឌពោធិ៍សែនជ័យថ្ងៃ31ថ្ងៃ1នេះមានប្រារព្ធពិធីការសង្ក្រាន្តពោធិ៍សែនជ័យបាទដែលប្រារព្ធមានកីឡាប្រដាល់មានក្រុមសិល្បៈខុនសឺតអីច្រើនណាស់បាទចូលរួមនៅក្នុងរយៈពេល3ថ្ងៃនៅឯខណ្ឌពោធិ៍សែនជ័យបាទក្នុងទួលពង្រោឯណោះបាទដែលជាកន្លែងបរិវេណធំមានបងប្អូនយើងចូលទស្សនារាប់ពាន់អ្នកបាទដៃរបស់បាទវីរៈយ៉ាក់ហ្វាមជង្គង់របស់ឆៃដែនទៀតជើងរបស់វីរៈយ៉ាក់ហ្វាមចប់ទឹកទី1ចាប់បានខ្មែរគូអន្តរជាតិមិត្តភាពរវាងកម្ពុជាជាមួយនឹងថៃទឹកទី2រ៉ោនធូបាទរ៉ោនធូចាប់ផ្ដើមនៃការប្រកួតនាំមកជូនលោកអ្នកដល់ភេសជ្ជៈពើកម្លាំងខារបៅអ្នកតស៊ូតអស់ចាបាទត្រីខសញ្ញាមកគាត់ជាត្រីខមួយសម្រាប់ស្ត្រីមេផ្ទះទាំងឡាយមាននៅក្នុងគេហដ្ឋានជាងទៅអូក្តៅក្តៅមកស្រូបជាមួយបាយកោះបាយខ្លាំងអីគេថាមកហុកចំអិនសម្រាប់
ការងារស្ត្រីមេផ្ទះនឹងបរោះទាំងឡាយក៏ពេញចិត្តជាមួយត្រីខោមកគាត់ដែរបាទ Spark Entertainment ជាលក្ខណៈមិនមែនជាការ៉ាអូខេគឺជាភោជនីយដ្ឋានដ៏សមស្របមួយសម្រាប់គ្រួសាររបស់បងប្អូនបាទទៀតអាយ៉ាដៃរបស់ឆៃដែនឆៃដែនខាងស្ដាំមួយទៀតសើចក្រោមរបស់កីឡាករហ្វាមបាទយ៉ាក់ហ្វាមសើចក្រោមអត់ត្រូវទេជង្គង់របស់ឆៃដែនកែងមកឆៃដែនជ្រុលជង្គង់យ៉ាក់ហ្វាមអត់អីជើងរបស់យ៉ាក់ហ្វាមទាត់ស្ដាំយ៉ាក់ស្ដាំដែរប៉ុន្តែអត់ទាន់ជ្រុលដៃខាវស្ដាំរបស់ឆៃដែនជើងរបស់ហ្វាមអាយ៉ាជើងរបស់ឆៃដែនសងមកវិញទៀតបាទហើយចំកន្លែងបាទគ្រោះថ្នាក់ចំកន្លែងណាចំកន្លែងការពារឬក៏ចំកន្លែងដែលគេមិនឲ្យវាយចំកន្លែងគេមិនឲ្យវាយបាទឡើយមិនឲ្យទេយើងរងចាំបន្តិចសិនទស្សនិកជនបាទចង់ជ្រាបច្បាស់ហើយសម្រាប់ការប្រកួតបងប្អូនចង់ដឹងថានាទីបណ្ដាលរបស់ខារបាសប្ដាហ៍ណាសប្ដាហ៍ណាជួបជាមួយអ្នកណាបងប្អូនតាមដាននៅក្នុងនាទីនេះបាទឬក៏បងប្អូនអាចបើកស្ដាប់វិទ្យុប្រជាជន FM 9100ជាមួយខ្ញុំបាទ DJ លុចបាទនឹងអធិប្បាយជូនរាល់ព្រឹករាល់ល្ងាចតាក់ទងទៅនឹងផលិតផលខារបាតាក់ទងទៅនឹងនាទីបណ្ដាលខារបាជាពិសេសគឺនាទីយល់ដឹងអំពីចរាចរតែម្ដងបាទព័ត៌មានមិនទាន់គ្រោះថ្នាក់ចរាចរណ៍ហើយនឹងបាទនាទីនៃការបើកបរកក់ស្ទះចរាចរណ៍បើកស្ដាប់វិទ្យុប្រជាជន FM 9100ខ្ញុំបាទនឹងអធិប្បាយជូនប្រជាជនឆៃដែនដូចមានកំហឹងខ្លាំងមកពីណាអញ្ចឹងគួរជឿទៀតដាចូលធាក់ជើងហើយក៏ដាចូលទៅទៀតធាក់មួយទៀតកណ្ដាប់ដែរចាំបានអីទេចាប់ទាត់មួយជើងក្តាមរបស់ឆៃដែរគេចេញតិចសិនយ៉ាមួយជើងមួយជើងជួយកណ្ដាប់ដៃទៅជាមួយបោះជង្គង់ឆៃដែរជង្គង់ទៀតតាមគ្រាហើយក៏បបាយចេញចាប់ទឹកចាប់ទឹកទី2កម្ពុជាជាមួយនឹងថៃទឹកទី3 round 3ទឹកទី3 round 3អូបថមដោយពេជ្រជាពើកំពុងខារបៅអ្នកតស៊ូដ៏អស្ចារ្យឥឡូវនេះជឿនឆៃដែនប្រហែលបើដូចជាមានសន្ទុះហើយនឹងកំរោលគំនុំខ្លាំងយ៉ាងណាទេឆៃដែនប្រហែលមិនប្រកាសទេឆៃដែនប្រវត្តិចុងក្រោយរបស់គេល្អទៅហើយប្រហែលឆៃដែនប្រកួតចុងក្រោយជាមួយថៃឈ្នះដោយពិន្ទុបាទសមជាស្រ័យឆៃដែនប្រកួតចុងក្រោយជាមួយនឹងដេតជីតមឿងបាទចាញ់សន្លប់របស់គេនៅទឹកទី2បាទប្រកួតចុងក្រោយសន្លប់របស់គេទឹកទី2ក៏ប៉ុន្តែថ្ងៃនេះមិនសមសងសឹកវិញឬយ៉ាងម៉េចដាក់ចូលរៀបបាទឈុំដេតឈុំដេតហើយតេកសិនកណ្ដាប់ដៃឆៃដែនប្រថុយមួយមួយដូចគ្រៀតធាក់ជើងរបស់ជុំទេបាទគាត់ជើងស្ដាំឆៃដែនកណ្ដាប់ដៃឆៃដែនបិញបាញ់ទឹកចោលអូយកលអមកឡែមួយមិញហើយជង្គង់ឆៃដែនដែរទៀត
បោះមកជង្គង់មួយមកជង្គង់មួយកែងរបស់ជុំដេតអត់ដៃពុះអត់ចូលអ្នកជើងរបស់ជុំដេតក៏ដាក់ដៃជុំដេតបាទជុំដេតចុងក្រោយគេវាយជាមួយជនជាតិថៃគេឈ្នះទៅគាត់ជើងស្ដាប់របស់ជុំដេតពួកជើងអត់ចៃដែរបាទគាត់នេះគេហៅថាអស់កម្លាំងពីកាយរបស់ដល់ស្ដាប់របស់ចៃដែរម្ដាយជង្គង់ស្ដាប់ចៃដែរគាត់ជើងស្ដាប់ចៃដែរគាត់ជើងដាក់គាត់ចៃដែរ2វិនាទីដែរទៅបានអស់1 2ចៃដែរទៅលោមែន3 4ចត់បាយហើយ5អា6អ្នកខាត់កាឡាសិន7 7 8 8ក៏រាប់បាន8ប្រកួតបន្តទៀតគាត់ថាមិនរាប់ទាំង8តែរាប់8ទេប្រហែល8ស៊ូបានកែវាយទៀត8ស៊ូបាន9 10ចាញ់ត្បងចៃដែរតាមគាត់ចុងដេតក៏តាមគាត់នេះគួយជើងតាមចៃដែរបែរជើងអុយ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 គួយដៃស្ដាប់គាត់មិនត្រូវឆៃដែរចៃដែរបត់កៃស្ដាប់អូបោះជង្គង់មួយទៀតបងបងកងទ័ពនៅកងកំភ្លើងការពារអាកាសទឹកដីសមុទ្ររៀមនោះគាត់ថាកំពុងតែមើលឲ្យហូរកជ្រៀវអើយបាទនៅសមុទ្ររៀមកងកំភ្លើងការពារអាកាសបាទគួយដៃស្ដាប់របស់ចៃដែន2ជើងចៃដែនអូយល្អម្ល៉េះគួយដៃស្ដាប់របស់ចៃដែនអ្នកគួយចៃដែនជុំដេតទួលអង្គូនធ្វើបានទេបានអាយ៉ាយ៉ាយ៉ាបាទទៅហើយគួយដៃជួយសោចៃដែន2ជើងស្ដាប់មកក្រោមជង្គង់ជុំដេតសងមកវិញបាទគួយជើងជួយចៃដែនអូយចាំក្លាក់គួយជើងនេះអូយអត់ត្រូវចាប់ទឹកចាប់ទឹកទី3ហើយទឹកចេញក្រៅគូមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃទឹកទី4 round 4ទឹកទី4 round 4សម្រាប់ការឧបត្ថម្ភរបស់ខារបាវអ្នកតស៊ូដ៏អស្ចារ្យរង្វាន់មហាសាលដែលកំពុងតែរងចាំអ្នកជាបន្តបន្តពីខារបាវបាទឥឡូវយើងមើលឆៃដែនក្រហមខៀវកីឡាករថៃបាទខៀវវីបាទវីរីយ៉ាក់ផ្លាមជើងរបស់ឆៃដែនផ្លាមកែងសងជើងរបស់ឆៃដែនជិគងឆៃដែនទាត់បាទបុកចូលទៀបទៀបអាទៀបទៀបនេះបុកដាលទ្រូងមួយទៀតជង្គង់របស់កីឡាករយ៉ាក់ផ្លាមអើយកសោរាប់ហើយ2 3 4 5 6 7 8ว่าเอกประกวดบรรทัดที่8บานទៀតនៅរឿងចឹងដៃគឹងរបស់កីឡាករឆៃដែនដៃចូលក្រាលមុខជើងរបស់ឆៃដែនដៃខាវស្នាមរបស់កីឡាករយ៉ាក់ខ្វាមសាបឆៃដែនតាមប្រមាញ់លោតហើយជើងរបស់កីឡាករយ៉ាក់ខ្វាមតើក្រៅឆៃដែនដកឃ្លៀសិនថយក្រោយធ្វើមិនទាន់បែកជើងរបស់បាទឆៃដែនជើងរបស់យ៉ាក់ខ្វាមដៃឆៃសងមកវិញកីឡាករយ៉ាក់ខ្វាមទៀតជើងរបស់ឆៃដែនអាយ៉ាចេះប្តេជ្ញាខ្លួនទាន់ណាឆៃដែនបាទហើយថាអ្នកដែលគេថាឆ្លាតទាល់តែមានឱកាសខ្លះជើងរបស់ជើងអូ
រឿងអីមិនដួលបើទាត់ពីរដងឡើងសយ៉ងដល់នេះហើយបាទមើលសិនមើលជួយមើលមើលបាទគ្រោះថ្នាក់តលតាបានប្រាគ្រោះថ្នាក់លើកទី1គឺរាប់តែ8បាទលើកទី2នេះគឺរាប់តែចប់តែម្ដងទស្សនវិជ្ជាព្រោះឆៃដានហាក់ជាមានកម្រោលខ្លាំងណាស់បន្ទាប់ពីសន្លប់លើកមុនទឹកទី2បាទបាទមកផ្លេចទេរូបភាពនេះជូនទៅដល់កងទ័ពទាំងអស់កងយុទ្ធពលកែមរៈភូមិន្ទកងនគរបាលជាតិកងរាជអាវុធហត្ថជាពិសេសកងអង្គរៈរបស់សម្ដេចនាយករដ្ឋមន្ត្រីនៅការពារបូរណភាពដែនដីទាំងនៅរាជធានីភ្នំពេញតាមនៅច្រកព្រំដែនទាំងអស់ហើយបងប្អូននៅភាសាព្រះវិហារនោះកំពុងតែទស្សនាហើយជាពិសេសអាដាមសម្ដេចឯកហាន់ការីបាទហើយនៅបងប្អូនកងទ័ពនាយទាហាននាយទាហានរងពលទាហានទាំងឡាយគ្រប់ស្ទពវណ្ណៈដែលកំពុងតែបម្រើការងារការពារបូរណភាពដែនដីជាតិសរទ្រូងដែលរឹងមាំរបស់យើងជូនពរសុខភាពមាំមួនពីចម្ងាយពីកម្មវិធីបណ្ដាការរបស់ហើយកីឡាករឈឿនឆៃដែនទទួលជ័យជំនះលើកីឡាករបង្គុលខៀវដោយលោកអញ្ញាកណ្ដាលបញ្ឈប់ឲ្យប្រកួតនៅក្នុងទឹកទី4